អ្នកទៅដើរលេងកប៉ុនអ្នកតគ្នាចូលឆ្នាំខ្មែរនេះ save វីដេអូនេះទុកបើដឹងថាទៅទៅញ៉ាំអីនៅណាកន្លែងនេះគឺមកហូបខ្មែរឆ្ងាញ់ឆ្ងាញ់ខ្លាំងយកតែមែនតើហ្មងខ្ញុំទៅលើកទី2អ្នកតគ្នាហើយឥឡូវហាងគាត់ update ឡើងលយឡើងស្អាតហ្មងអញ្ចឹងកន្លែងនេះខ្ញុំមកថ្ងៃនេះគឺមានឈ្មោះថា The Glow Restaurant ទីតាំងគាត់គឺនៅក្នុង River Tree Resort តែម្ដងហើយបើប្លង់ថតរូបវិញណាអ្នកគ្នាគឺ artistic ហ្មងអ្នកនេះទៅគាត់ខកចិត្តទេបើថ្ងៃលិចវិញក៏មើលមកស្អាតមែនតើពេលយើងឡើងទៅដល់លើអ្នកទាំងគ្នាកុំភ្លេចឡើងដល់លើខ្ញុំទៅនេះឲ្យហើយសម្រាប់ហូបកន្លែងគាត់ឆ្ងាញ់សង់តែគ្រប់មុខហើយអ្នកទាំងគ្នាខ្ញុំមកលើកទី2នេះខ្ញុំចិត្តជាងមកលើកទី1ទៀតណាដោយសារតែគាត់ update រសជាតិគឺកាន់តែឆ្ងាញ់ហ្មងហើយជាពិសេសបកងស្ងោរជ្រូកគាត់នេះអូជាតិខ្លាំងអ្នកទាំងគ្នាខ្ទិះហ្មងខួរគេឡើងពេញពេញបឹបបឹបហ្មងចង់អ្នកនេះទៅញ៉ាំកន្លែងគាត់មិនថាជាបកងមិនថាជាមន់ណាសិតតែមន់ស្រែប៉ិតប៉ិតហើយបើមន់គេវិញគេមានទឹកជ្រលក់ដូចជាទឹកត្រីកោះកុងក៏ដូចជាប្រហុងក្រងណាអ្នកទាំងគ្នាខ្ញុំញ៉ាំទៅអូយឆ្ងាញ់ណាស់មន់គេប្រឡាក់មកថាជាតិហ្មងសឹងតែមិនបាច់ជ្រលក់ទឹកជ្រលក់ក៏ឆ្ងាញ់ដែរចង់កុំភ្លេចទៅទាំងអស់គ្នាណាដោយសារតែម្ហូបកន្លែងគាត់គឺពិតជាឆ្ងាញ់មែនហើយទីតាំងខ្ញុំបញ្ជាក់ម្ដងទៀតគឺនៅក្នុង River Tree Villa and Resort អរគុណច្រើន bye bye.